រយៈពេលជាច្រើនឆ្នាំមកនេះខ្ញុំបានស្វែងយល់អំពីបច្ចេកវិទ្យាបានច្រើនគួរសមអំពីវិធីសាស្ត្រក្នុងការប្រើទាំងការជ្រើសរើសម៉ាកនិងប្រភេទផលិតផលរាល់ថ្ងៃនេះខ្ញុំប្រើនៅឧបករណ៍អេឡិចត្រូនិកច្រើនប្រភេទនិងទីតាំងការសាកថ្មច្រើនជាចាំបាច់ហើយត្រូវធ្វើយ៉ាងណារក្សាគុណភាពថ្មឲ្យបានយូរនិងសម្រាប់ភាពក្នុងពេលសាកកាលពីមុនខ្ញុំសន្សំច្រើនទៅលើការចំណាយក្នុងការទិញដុំសាកដែលមើលរំលងរឿងទាំងនេះតាមពិតទ
ន់បាននិយាយអំពីការសាក់ថ្មហើយពេលដែលអ្នកពិចារណានៅដុំសាក់ថ្មីអ្នកទាំងអស់គ្នាប្រកាសជាពិចារណានៅចំណុចមួយចំនួនជាដំបូងត្រូវដឹងថាវាមានសុវត្ថិភាពក្នុងការប្រើដែរឬទេទី2តើវាចំណាយរយៈពេលប៉ុន្មានដើម្បីសាក់ឧបករណ៍របស់យើងចុងក្រោយតើវាពិតជារឹងមាំហើយនឹងងាយស្រួលយកទៅតាមខ្លួនដែរឬទេពេលនេះខ្ញុំសូមណែនាំនៅផលិតផលដុំសាក់ថ្មីពីក្រុមហ៊ុន Valmy Valmy បានផលិតនៅផលិតផលជាច្រើនដែលកាលពីដុំសាក់នោះមានដូចជា power bank ខ្សែសា USB hub power strip ជាពិសេសមានផលិតជាមួយនឹង power station ទៀតផងចំពោះដុំសាក់របស់ Valmy មានជម្រើសទំហំវ៉ាត់ជាច្រើនដូចជាទំហំធំជាងគេនោះគឺ140 W 100 W 65 W និងទំហំ 30 W ហើយទៅនឹងគុណភាពផលិតរបស់វាគឺរឹងមាំខ្ញុំពេញចិត្តមែនទែនចំពោះគុណភាពវាវាមានសភាពស្វិតដែលធន់នឹងការធ្លាក់ហើយនឹងមានទំហំតូចល្មមលើពីនេះដុំសាដែលមានទំហំធំបំផុតពីក្រុមហ៊ុននេះគឺដល់ទៅ140 W ហើយបើយើងយកប្រៀបធៀបជាមួយនឹងដុំសារបស់ Apple វិញវាមានទំហំតូចជាងដល់ទៅ 20% ឯណោះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាពីដុំសា Valmy នេះដែលជាជម្រើសដុំសាដែលមានគុណភាពខ្ពស់មួយដោយសារតែដុំសាទាំងនេះមានបំពាក់ជាមួយនឹងបន្ទះ chip Gen Power IC ចំនួនទី3ហើយនឹងរន្ធសានីមួយៗរបស់វាជាប្រភេទ PD 3.1 និង Quick Charge 5.0 ចំនួនចុងក្រោយបង្អស់ក្រៅពីនេះ Valmy ក៏មានបង្កើតនៅបន្ទះ chip V-Dynamic ដែលជួយឲ្យរាល់ឧបករណ៍ដែលបានសាកជាមួយវាកាន់តែមានសុវត្ថិភាពនិងទទួលបានចរន្តភ្លើងបានគ្រប់គ្រាន់ដែលជួយរក្សាឧបករណ៍មិនឲ្យឡើងកម្ដៅចំណែកឯបច្ចេកវិទ្យា Chip Gen Power ចំនួនចុងក្រោយវិញវារចនាមកកាន់តែមានទំហំតូចជាងមុនមានសុវត្ថិភាពកម្លាំងពេលសានិងរក្សាកម្ដៅមិនឲ្យឡើងទីឯមុខងារ PPS Charging Protocol វិញវាឆ្លាតវៃក្នុងការគ្រប់គ្រងធាមពលអាចកែតម្រូវចំនួន Volt និងអាចបែងចែកវាទៅតាមតម្រូវការរបស់ថ្មនៃឧបករណ៍ដែលកំពុងសាកហើយបច្ចេកវិទ្យានេះវាធានាដល់ការសាកថ្មប្រកបដោយប្រសិទ្ធភាពជាទូទៅខ្ញុំប្រើដុំសាកច្រើនដុំសាកសម្រាប់សាកនៅផ្ទះផ្សេងសម្រាប់យកទៅតាមខ្លួនផ្សេងដោយទីតាំងសាកតែទូរស័ព្ទមួយគ្រឿងអីខ្ញុំប្រើដុំសាកត្រឹមតែទំហំ30វ៉ាត់នោះទេគឺវាគ្រប់ល្មមសម្រាប់ទូរស័ព្ទមួយណាមួយចំពោះទូរស័ព្ទ iPhone 14 Pro ល្បឿនសាកចូលខ្ពស់បំផុតរបស់វាគឺ27វ៉ាត់នោះទេអញ្ចឹងដុំសាកដ៏តូចមួយនេះវាងាយស្រួលយកទៅតាមខ្លួនហើយអាចសាកទូរស័ព្ទល្មមតែម្ដងតែបើសិនជាខ្ញុំត្រូវការសាកឧបករណ៍ច្រើនក្នុងពេលតែមួយខ្ញុំជ្រើសរើសទំហំវ៉ាត់ធំនិងមានរន្ធសាកច្រើនដូចជាទំហំ100វ៉ាត់ឬក៏140វ៉ាត់ដោយដុំសាកទំហំ140វ៉ាត់នេះខ្ញុំអាចសាកបានច្រើនរួមបញ្ចូលទាំង laptop កាមេរ៉ា drone ដែលវាត្រូវការទំហំវ៉ាត់ធំជាមួយនឹង laptop MacBook Pro 16 inch វាចំណាយរយៈពេលសាកពី 0% ឡើងទៅដល់ 56% រយៈពេល30នាទីប៉ុណ្ណោះចំពោះ MacBook Pro 14 inch ឬក៏ MacBook Air ខ្ញុំ recommend ឲ្យប្រើត្រឹម 65 W ទៅ 100 W គឺវាសមល្មមហើយហើយម្យ៉ាងទៀតវានៅសល់រុនដែលយើងអាចសាកឧបករណ៍អេឡិចត្រូនិកផ្សេងគ្នាបានទៀតបន្ថែមពីនេះការជ្រើសរើសខ្សែសាកក៏ជារឿងចាំបាច់ផងដែរយើងត្រូវជ្រើសរើសខ្សែសាកដែលមានគុណភាពខ្ពស់ដូចគ្នាដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ពេលសាកថ្មយើងត្រូវជ្រើសរើសខ្សែសាកដែលមានទំហំ 60 W ទៅ 100 W ជាមធ្យមដែលជាធម្មតាវាមានបញ្ជាក់នៅលើប្រអប់របស់វាដូចជាខ្សែសាករបស់ Valmy មួយនេះជាប្រភេទ Fast Charging Cable ដោយ support ជាមួយនឹង PD ម្យ៉ាងយើងអាចប្រើវាជាខ្សែសម្រាប់បញ្ជូនដាតាបានក្នុងល្បឿនដល់ទៅ 480 MB ផងដែរហើយចំពោះគុណភាពផលិតរបស់វាខ្ញុំក៏ស្រឡាញ់ផងដែរដែលមានសភាពទន់ហើយងាយស្រួលបត់បែនបានល្អចំពោះចំណាប់អារម្មណ៍របស់ខ្ញុំពេញចិត្តជាមួយនឹងប្រាណីតែម្ដងខ្ញុំឲ្យមេដាយទៅលើមុខងារសុខភាពដែលវាមានច្រើនម្យ៉ាងទៀតខ្ញុំចាប់អារម្មណ៍ទៅលើដុំសាកនេះពេលដែលសាកឧបករណ៍ច្រើនវាមិនឡើងកម្ដៅនោះទេអាចថាវាធ្វើឲ្យខ្ញុំកាន់តែទុកចិត្តលើផលិតផលមួយនេះដែលខ្ញុំមិនអាចនឹងមិនណែនាំទៅកាន់អ្នកទាំងគ្នានោះទេបើសិនជាអ្នកទាំងគ្នាចាប់អារម្មណ៍លើផលិតផល Valmy អ្នកទាំងគ្នាអាចស្វែងរកទិញពីហាង US Store ឬក៏តាក់ទងទៅ Page ផ្លូវការរបស់ Valmy Cambodia
chỉ bị xếp lật tập hợp từng anh em cả thế này để về mùi chân nam phong đài chỉ trong cõi số một con nét ở khnhiสำหรับการเทศนา video mới này complete chụp chấm bát nơi video cõi tiệt.